នឹងថ្ងៃអញ្ចឹងឥឡូវខ្ញុំនិយាយមុនតក្កោថាតើស្ត្រីត្រូវដឹងថ្ងៃណាខ្លះដែលអាចមានកូនឥឡូវយើងត្រូវដឹងពីរបៀបអឺប្រើប្រាស់តើយើងត្រូវប្រើប្រាស់យ៉ាងដូចម្ដេចអញ្ចឹងក៏តក្កោទៅដល់ការប្រើប្រាស់ស្ត្រីក៏កត់ត្រូវកត់ចំណាំថ្ងៃទី1នៃឈាមរដូវរបស់ខ្លួនឬប្រតិទិនចា៎ហើយការរំលោភរបស់គាត់មិនអាចមានកូនពីថ្ងៃទី1ដល់ថ្ងៃទី9 អញ្ចឹងអត់មានកូនណាពីថ្ងៃទី1ដល់ថ្ងៃទី9ហ្នឹងណាហើយគិតតាមថ្ងៃទី1និងថ្ងៃទី9ហ្នឹងហើយនឹងថ្ងៃទី20ដល់ថ្ងៃទី28នេះវត្តឈាមរដូវរបស់គាត់ផងដែរចា៎ហើយបន្ទាប់ពីនោះគាត់នឹងដៃគូគាត់ត្រូវកាតតอมរួមភេទរយៈពេល10ថ្ងៃគឺពីថ្ងៃទី10ដល់ថ្ងៃទី19នៃវត្តឈាមរដូវរបស់គាត់ ជាឧទាហរណ៍ថាស្រ្តីនឹងគិតចាប់ផ្ដើមមានរដូវនៅថ្ងៃទី1ខែឧសភាហើយវដ្តជីវរដូវរបស់គាត់28ថ្ងៃដូច្នេះអឺទីថ្ងៃដូច្នេះថ្ងៃទី6ដល់ថ្ងៃទី15នៃខែឧសភានិងពីថ្ងៃទី25ខែឧសភាដល់ថ្ងៃទី2 ហេមិធ ুনা គឺជារយៈពេលនៃគ្មានកូនហើយពីថ្ងៃទី15ខែឧបសគ្គាទៅដល់ថ្ងៃទី24ខែឧបសគ្គាគឺជារយៈពេលនៃមានកូនណាចាអញ្ចឹងតទាំងអស់គ្នាណាហើយតเตือนទៅនឹងឲ្យគូនសម្បត្តិគឺមិនអាចមិនត្រូវការប្រើប្រាស់ឋានៈគ្របិរឬក៏របស់អ្វីផ្សេងនេះខៃគ្មានផលរំខានដល់ប្រសុំទេហើយតเตือนទៅនឹងឲ្យផលរំខានគឺស្ត្រីពិបាកកញ្ញា ថ្ងៃមានកូននិងមានកូនជំងឺស្ត្រីដែលមិនបត់ឈាមរដូវតិចជាងឬក៏ច្រើនជាង28ថ្ងៃចាអីមានការពិបាកក្នុងការរាប់ចំនួនថ្ងៃនៃវដ្តឈាមរដូវរបស់គាត់អីអាចឲ្យការពៀការឆ្លងរោគតាមផ្លូវតពុយបានទៅចានឹងឲ្យអរគុណចាចាំជួបគ្នានៅវីដេអូ